ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ពុកម៉ែបងប្អូនដែលត្រូវការម៉ូទ័រដែលមានតម្លៃរៀងធូរថ្លៃសម្រាប់ឈុតនេះតម្លៃតែ35ទេរៀងធូរថ្លៃអញ្ចឹងណាហើយបានថ្មប្រភេទថ្ម10កូនបានន័យថាថ្មខាងក្នុងហ្នឹងណាខាងក្នុងហ្នឹងគឺមានថ្ម10គ្រាប់ហើយមួយឈុតវាគឺធូរថ្លៃដូចខ្ញុំបញ្ជាក់គឺតម្លៃតែ35ទេមកម៉ូទ័រគឺខាងយើងទាំងអស់ហ្នឹងគឺឈុតនេះគឺធូរថ្លៃជាងគេអញ្ចឹងតម្រូវសម្រាប់បងប្អូនដែលគាត់ត្រូវការឈុតដែលរៀងធូរថ្លៃគឺមួយនេះ ហើយគុណភាពនិងកម្លាំងវាគឺយើងអែមបងប្អូននេះកម្លាំងវាខ្លាំងហើយថ្មវាក៏ថ្មធំដែរ10គ្រាប់អញ្ចឹងបងប្អូនគ្នាអញ្ចឹងគឺពិបាកដែររកសម្រាប់នៅលើទីផ្សារតម្លៃប៉ុណ្ណេះហើយបានម៉ូទ័រគុណភាពប៉ុណ្ណឹងគឺមិនងាយដែររកទេភាគច្រើនគេឲ្យថ្មបងប្អូនតែថ្មទូចទូចទេតម្លៃធំប៉ុណ្ណឹងគឺបានតែថ្មស្ដាងស្ដាងទេនេះបានថ្មធំណាអញ្ចឹងបងប្អូនដែលត្រូវការលក្ខណៈគ្រួសារអីហ្នឹងគឺត្រូវហើយសម្រាប់ម៉ូទ័រនេះណា តែបងប្អូនដែលត្រូវការម៉ូទ័ររបៀបថាបងប្អូនដែលគាត់បងប្អូនខ្លះគាត់ត្រូវការម៉ូទ័រល្អម៉ូទ័រលំដាប់គុណភាពអាហ្នឹងយើងមានស៊េរីផ្សេងបងប្អូនខ្លះគាត់ត្រូវការហ្នឹងគុណភាពសមរម្យតម្លៃសមរម្យអាហ្នឹងគឺយើងយកអានេះបានដោយសារខាងយើងគឺយើងមានលក់ច្រើនស៊េរីអញ្ចឹងបងប្អូននេះមានទាំងតម្លៃធូរថ្លៃមានទាំងតម្លៃកដាមានទាំងតម្លៃថ្លៃគឺមានច្រើនលំដាប់អញ្ចឹងបងប្អូនអាចមករើសបានបងប្អូនត្រូវការស្រឡាញ់ប្រភេទណាតាមថវិការបស់យើងអញ្ចឹងណា អញ្ចឹងគឺយើងរើសតាមតម្រូវការងាររបស់យើងនិងថវិការបស់យើងទៅនេះបងប្អូននេះឈុតអែមឈុតនេះតម្លៃធូរថ្លៃហើយអែមហើយកម្លាំងវាក៏ខ្លាំងដែរកម្លាំងវា60ញូតុនហើយបានប្រភេទក្បាលដែកអញ្ចឹងហើយម៉ូទ័របច្ចុប្បន្នគឺលែងប្រើខ្ជុងហើយបងប្អូនទាំងគ្នាគេថាម៉ូទ័រអត់ខ្ជុងហៅ BL ម៉ូទ័រមិនថាលែងមានប្រើខ្ជុងហើយបច្ចុប្បន្នអញ្ចឹងម៉ូទ័រនេះគឺគុណភាពគឺអែមតែកម្លាំងនេះហ្នឹងឯង យើងយកទៅស្វានយកទៅអីហ្នឹងគឺនៅឆ្ងាញ់បាញ់វិសបាញ់អីចឹងណាOK មានតែប៉ុណ្្នឹងឯងបងប្អូនទាំងគ្នាអរគុណច្រើន។